OK តើសិស្សទាំងអស់គ្នាថ្ងៃនេះយើងចូលវិញ្ញាសានេះមួយណាវិញ្ញាសាអាននៅក្នុងមេរៀនទី3របស់យើងណាអញ្ចឹងនៅកន្លែងហ្នឹងបងប្អូនគ្នាមើលពាក្យកន្លែងនេះគេដាក់ 읽기 ណា 읽기 បកថាការអានណាការអានបានន័យថាវិញ្ញាសាអានហ្នឹងណា 읽기 ឃើញពាក្យហ្នឹងហើយនេះពាក្យនេះណាតែ highlight ពណ៌ 읽기 វិញ្ញាសាអានអញ្ចឹងវិញ្ញាសាទី1ដល់ទី2នេះគេនិយាយថា다음 내용과 관계 있는 그림을 고르십시오 អឺយើងចេះពាក្យកន្លែងនេះមក 관계 있는 ដែលសែមឲ្យកត់មុនហ្នឹងបកថាម៉េច highlight ពាក្យហ្នឹងមួយណាកន្លែងហ្នឹងបកថាចម្លើយដែលត្រឹមចម្លើយត្រឹមត្រូវណាហើយយើងបកមួយទៀតបកថាដែលតាក់តងដែលតាក់ទងអី 그림 នេះប្រែថារូបភាពអញ្ចឹងប្រែថាសូមជ្រើសរើសរូបភាពដែលតាក់ទងអញ្ចឹងក្នុងខ្លឹមសារគេ 우산입니다 អញ្ចឹងគេបកថាគឺជាឆ័ត្រអញ្ចឹងចម្លើយយើងយកទី4ណាទីនឡុងតោះទីនឡុងអានទី1ទី1អានថាម៉េចបើសិនជាចម្លើយទី1អានថាម៉េចអានតម្រងពាក្យហ្នឹងរូបហ្នឹងហើយភ្ជាប់មួយ 입니다 មកតា 창문입니다. OK 잘했어 2번. 의자입니다. OK 3번. 포도입니다. 포도입니다 ចឹងអានេះគឺជាវិញ្ញាសាតម្រងថ្មីបងប្អូនគ្នាទៅប្រឡងអាវិញ្ញាសារូបភាពវាចេញ1 2ដែរសម្រាប់បងប្អូនគ្នាទៅប្រឡងក្រោយៗហ្នឹងគ្រាន់តែថាអានេះគឺជាវិញ្ញាសាតម្រងថ្មីវាអញ្ចឹងវាមានរូបភាព4ហើយមានពាក្យចម្លើយមានពាក្យជាប្រធានតែមួយឯងបើវិញ្ញាសាសេរីចាស់គ្រូប្រៀបធៀបឲ្យឃើញអត់វិញ្ញាសាសេរីចាស់វាមានចម្លើយជាពាក្យ4ពាក្យបន្ទាប់មករូបភាពមានមានមួយណាអានេះវិញ្ញាសាសេរីចាស់នេះហួសដែលលេហើយគ្រាន់តែថាមានតាម page តាមអីគេនៅយកផុសដែរមានសារអស់នឹងចាស់ចាស់ហ្នឹងគាត់ថាអានេះហួសដែលទៅប្រឡងលែងចេញតម្រង style អារូបភាពមួយហើយចម្លើយចម្លើយវាមាន4ដដែលគាត់ថានេះវាមានទាំង4ពាក្យអញ្ចឹងណាអាមានសាររូបភាពហ្នឹងឥឡូវគឺគេដូរ style គេដូរដាក់រូបភាព4ហើយដាក់អក្សរខាងលើតែមួយវិញណាយើងមើលរៀងសង្កេតមើលវិញ្ញាសាចាស់និងវិញ្ញាសាថ្មីអាបែបនេះគឺគេហៅវិញ្ញាសាថ្មីហើយណាអាហ្នឹងណាពួកហ្នឹងគេហៅវិញ្ញាសាថ្មីហើយបើឃើញកន្លែងណារៀនណាពួកនេះគឺគេហៅវិញ្ញាសាចាស់អានេះរៀនយូរហើយវិញ្ញាសាយូរយូរហើយតោះអានេះទៅប្រឡងវាតម្រងអញ្ចឹងឥឡូវហ្នឹងណាបើចេញជាវិញ្ញាសារូបភាពគឺវាចេញរូបភាព4អញ្ចឹងហើយពាក្យវាអញ្ចឹង style អញ្ចឹងហើយបើសេរីចាស់វារូបភាពតែមួយទេហើយពាក្យក្នុងចម្លើយវាដល់ទៅ4ហើយយើងរើសតោះយើងអត់រៀនអាចាស់ទេរៀនថ្មីតោះទី2ទីឡងអានមកបកប្រែនេះ 연필입니다. តោះយកចម្លើយទីប៉ុន្មានដែរ គឺខ្មៅដៃលេខ3 OK គ្រីសឆ្លើយទី3ពុបតោះអានទី1 1번. 가위입니다. OK 2번. អាហ្នឹងអត់ចេះទេ 칼 ខល ខល បាទខលគ្នាយើងពាក្យខលបកថាម៉េចយើងខល កំបិត បាទកំបិ អូ ត អានេះគេហៅកបិតណា ឈឺក បើមើលអត់ដឹងស្មើរូបអី ហ្នឹង សើ ហើយខ្ញុំអាហ្នឹងខ្ញុំអត់ដឹងថាកបិតទេគឺស្មានតែពាក្យផ្សេងទេ យើងស្មើផ្សេងដែរ នេះយើងមើលអត់ដឹងដែរ អត់ដឹងសែម ដូរផ្លែបាន អាហ្នឹងអីគេគ្នាយើងអត់ដឹងអីយោ កបិត អាហ្នឹងបើខ្មែរយើងគេហៅកុយស្អីគេកត្រៃមិនកបិតគេមិនទេ អាហ្នឹងខលហើយណាខល អត់ដឹងថាអាហ្នឹងគេហៅខលដែរសែម តែបើពាក្យខលគ្នាយើងដឹងយើងចាំហ្នឹងគ្នាយើងចាំអត់ បាទខល ចា ខលចាំ តែពេលអាហ្នឹងមកយើងដឹងថាអាហ្នឹងវាខល គេ ដែរ រូបហ្នឹងមើលអត់ដឹងណាអត់យល់ណា អត់ OK អញ្ចឹងបានប៉ះមួយហើយអញ្ចឹងខលតោះអឺដល់ពេលសាប៉ុននេះគេសាប៉ុន ឆែក អូខេ 입니다. 책입니다 អញ្ចឹងពេលទៅប្រឡងគេអាចនឹងដូរណាដូរទៅជាចម្លើយអីផ្សេងពេលហ្នឹងនិយាយទៅរូបភាពដែលពាក់ព័ន្ធមួយអាហ្នឹងយើងរៀនហើយអស់ហើយពាក្យដែលពាក់ព័ន្ធមួយអាសម្ភារៈអស់ហ្នឹងគឺគេហៅសម្ភារៈកាយាសម្ភារៈការិយាល័យប្រើសម្រាប់ការិយាល័យតាមញាសាទី3យើងអត់មានរូបភាពទេហើយមានតែពាក្យសុទ្ធតែគេឲ្យយើងរើសពាក្យដែលតាក់ទងទៀតហើយណានេះពាក្យដែលសំខាន់គឺ 관계 있는 ណានេះ 관계 있는 ហ្នឹង 관계 있는 កន្លែងនេះយើងបកថាម៉េចចិនឡុងនេះតែមកកត់មុនហ្នឹងណា គឺចម្លើយដែលត្រឹមត្រូវ បាទចម្លើយដែលត្រឹមត្រូវបកមួយទៀតថាដែលតាក់ទងក៏បានដែរដែលតាក់ទងមួយអីមួយ 단어 단어 នេះយើងបកថាពាក្យណាពាក្យអញ្ចឹងគេឲ្យយើងរើសពាក្យដែលត្រឹមត្រូវឬក៏រើសពាក្យដែលតាក់ទងណាពាក្យដែលតាក់ទងនឹង 가방 ណា 가방 នឹងប្រែថាម៉េចសិស្ស កាបូប បាទបូបអញ្ចឹងគេឲ្យយើងរើសពាក្យអីដែលតាក់ទងមួយក៏បូបនឹងបើចម្លើយទី1នេះយើងបកមកបកថា 나라 តោះ 나라 ហ្នឹងយើងបកថាប្រទេសណាប្រទេសអញ្ចឹងបើជាពាក្យដែលតាក់ទងមួយប្រទេសអត់ត្រូវទេណាអាកាបូបហ្នឹងបើតាក់ទងមួយប្រទេសហ្នឹងតតែឧទាហរណ៍ដូច 한국 កម្ពុជានេប៉ាល់ណាវៀតភេតធឺណាមអីចឹងណា ឥណ្ឌូនេស៊ីអាហ្នឹងតាក់ទងមួយណារ៉ាឯណាហ្នឹងអត់ត្រូវទេអញ្ចឹងដល់ចម្លើយត្រឹមត្រូវគឺចម្លើយទីម៉ានសិស្សមើលមើលដឹងអត់ពីអ្នកដឹងទេទី2ចម្លើយត្រឹមត្រូវគឺទី2ណាសិស្សចំណាំពាក្យហ្នឹងណាអត់ចេះពាក្យហ្នឹងទុកពាក្យហ្នឹងដូចជារៀនហើយអាសាមូលស៊ីលមូលកនសេមបកថាសម្ភារៈកាយាល័យអញ្ចឹងអាមូលកនហ្នឹងយើងបកថារបស់របរបាទមូលកនរបស់របរណាបងប្អូនអញ្ចឹងខាបាំងវាជារបស់របរហើយណាកតាបខាបាំងកតាបហ្នឹងរបស់របរវាត្រូវហ្នឹងហើយណាដល់ពេលអានេះឆាំងសូដល់គ្នាឆាំងសូទៅរៀនឲ្យថ្មីថ្មីអីគេទៅណាអីទៅណីឆាំងសូបកថាម៉េចហ៎ទីកន្លែងបាទឆាំងសូកន្លែងនេះយើងបកទីកន្លែងយើងរៀនហើយដល់គ្នារៀនហើយតែដល់គ្នាអត់ទាន់ចាំដឹងទីកន្លែងអានាមទីកន្លែងបូក A សូយោ A អបសូយោ A ខាយោ A វ៉ាយោมันមានពាក្យឆាំងសូទីកន្លែងដល់ក្នុងហ្វេសា A ខាយោហ្វេសា A វ៉ាយោអាហ្វេសានោះគឺជាឆាំងសូវាទីកន្លែងអញ្ចឹងពាក្យតាក់ទងមួយទីកន្លែងគឺមានពាក្យដូចជាហ្វេសាក្រុមហ៊ុនចង់វ៉ាន់ទីពេទ្យសិចតាំងភោជនីយដ្ឋានអីទៀតមានច្រើនទៀតណាអ្នកគ្នាពាក្យដែលយើងរៀនហើយមុននោះអានោះតាក់ទងមួយឆាំងសូហើយតែវាមិនជាឡើយត្រូវរបស់នេះណាឡើយត្រូវរបស់នេះនៅទី2ដល់ពេលទី4នេះអ៊ឹមស៊ីកអ៊ឹមស៊ីកពួកថាម៉េចមានអ្នកចេះហេអាហារអូខេអាហារអញ្ចឹងបើសិនជាចម្លើយដែលតាក់ទងមួយអាហារមានអីខ្លះអីក៏ដោយឲ្យតែជាអីគេជារបស់ដែលអាចញ៉ាំបានណាប៉ុន្តែអ្វីដែលអាចញ៉ាំបានយើងទៅរៀនបានតិចដែរពាក្យដែលអាចញ៉ាំបានណាពាក្យអីជាម្ហូបដែលអាចញ៉ាំបានមានភីសាភីចាភីចាមានអីទៀត រ៉ាមញ៉នឡាមញ៉នអីនោះហើយវានៅមានទៀតអាហារតែយើងអត់ទាន់បានរៀនពាក្យតាក់ទងមួយអាហារទេ sẽ មិនអត់និយាយកន្លែងហ្នឹងទេណាបាយទៀតផាប់បាទផាប់អីហ្នឹងណាតែឥឡូវយើងមើលវិញ្ញាសាសេរីនេះក៏អត់ធ្លាប់មានដែរនៅក្នុងសភៅចាស់គឺអត់មានតែម្ដងណាអត់មានទេសិស្សដែលធ្លាប់រៀនភាសាហើយគឺដឹងហើយអត់មានទេណាប៉ុន្តែទៅប្រឡងវគ្គនេះគឺមានអាហ្នឹងហើយណាអានេះគេហៅវិញ្ញាសាតម្រង់ថ្មីអានេះមិនចាំបាច់មើលអីទាំងអស់ក្នុងមួយជួរហ្នឹងបងប្អូនមើលកន្លែងនេះតិចមកម៉ាច់នឿននេះម៉ាត់នឿនហ្នឹងប្រែថាចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងគេឲ្យយើងរើសចម្លើយដែលត្រឹមត្រូវសិស្សសង្កេតមើលឃើញចម្លើយទាំង4សិស្សឃើញអីគេនៅក្រោមចម្លើយហ្នឹងនៅអីឃើញគេគូសអីគូសអីគេគូសអីនៅនេះឃើញគេគូសអត់ឃើញគេគូសឃើញបាទអញ្ចឹងចំណាំហ្មងតើវិញ្ញាសាប្រភេទហ្នឹងគឺគេឲ្យយើងរើសចម្លើយដែលត្រឹមត្រូវហើយបើឃើញប្រភេទវិញ្ញាសាដែលគេគូសពីក្រោមចម្លើយទាំង4អញ្ចឹងគេហៅថាវិញ្ញាសាវិជ្ជករណាគេឲ្យយើងមើលថាតើគេប្រើវិជ្ជករហ្នឹងត្រូវអត់ឥឡូវយើងមើលមកឈីកាប់នេះយើងប្រែថាកាបូបលុយឈីកាប់មានអីគេនេះបញ្ចប់ដោយជនជាអ្នកបញ្ចប់ដោយស្រៈកន្លែងឈីកាប់កន្លែងកាប់បញ្ចប់ដោយជនជាអ្នកបាទអញ្ចឹងសំណួរសួរថាកន្លែងហ្នឹងយើងប្រើនឿនអញ្ចឹងត្រូវអត់គេប្រើនឿនអញ្ចឹងត្រូវអត់អត់ត្រូវអត់ត្រូវទេកន្លែងហ្នឹងបើចង់ប្រើឲ្យត្រូវតើតែកន្លែងនឿនដែលគេគូបន្ទាត់ពីក្រមហ្នឹងដាក់អីមិនត្រូវដាក់អ៊ឺនដាក់អ៊ឺនអញ្ចឹងចម្លើយទី1ហ្នឹងគឺខុសអត់យកទេឃើញទេអាហ្នឹងមានសារហ្នឹងក៏យើងត្រូវដឹងដែរអត់ដែលមានទេពីមុនមកទឹមសភៅក្រសួងចេញក្រោយទេណាទៅបងនៅដល់គ្នាប្រឡងវគ្គក្រោយនៅជួបហើយអញ្ចឹងចម្លើយទី1ខុសមួយអាកន្លែងឈីកាប់ហ្នឹងអត់ដាក់ឈីកាប់នឿនទេដាក់ឈីកាប់អ៊ឺនអញ្ចឹងអានឈីកាប៊ឺនឈីកាប៊ឺនអបសូយោយើងរៀនហើយអបសូយោអត់មានបើន័យថាអត់មានអីអត់មានកាបូបលុយអូខេរេស្តតាទី2យើងឃើញពាក្យថាយ៉កថាយ៉កដូចតំណងយើងមើលអាគេគូសបន្ទាត់ពីក្រោមគូសពីក្រោមពាក្យអី ពាក្យអ៊ីអញ្ចឹងយើងមើលថាយ៉កមានបញ្ចប់ដោយព្យញ្ជនៈបញ្ចប់ដោយស្រៈកន្លែងយ៉កចប់ដោយព្យញ្ជនៈអញ្ចឹងគេប្រើអ៊ីអញ្ចឹងត្រូវអត់នេះកន្លែងនេះត្រូវបាទអ៊ីអានេះយោបកថាម៉េចយើងចាំបើទៅប្រឡងបាច់ចេះបកបានដែរអាប្រភេទអញ្ចឹងបើយើងចេះមើលប៉ុណ្ណឹងដឹងត្រូវយើងយកទៅប៉ុន្តែបើចេះបកល្អចេះបកទាំងអស់ល្អអ៊ីអានេះយោយើងរៀនហើយបកថាមិនមែននោះណាមិនមែននោះមិនមែនជាអីមួយទេអញ្ចឹងថាយកគីអានេះអូបកថាអីគេមិនមែនជាប្រតិទិន មែនជាប្រតិទិន ទេអូខេអញ្ចឹងវិញ្ញាសាប្រភេទនេះគឺមាន2 3ដែរណាពេលទៅប្រឡងវគ្គក្រោយហ្នឹងអញ្ចឹងរបៀបធ្វើវាគឺអាហ្នឹងណាតែដល់គ្នាកុំភ័យបើអត់សូវទាន់ព្រោះយើងរៀនរហូតណាជួបរហូតថ្ងៃសុកជួបថ្ងៃសុកជួបហើយផ្សេងគ្នាគាត់ថាតម្រុងអញ្ចឹងអញ្ចឹងចម្លើយត្រូវយកទីប៉ុន្មានមិញអ្នកគ្នា ទី2 អូខេទី2តើយើងរកមូលហេតុខុសទី3តើទី3ខុសដោយសារធុងសេងធុងសេងគ្នាយើងខ្លះអត់ចេះបកទេប៉ុន្តែយើងមើលខុសដោយសារអីកន្លែងគេគូបន្ទាត់ពីក្រោមគេដាក់កា កា កាកន្លែងសេងកន្លែងសេងងសេងបញ្ចប់ដោយអី ចប់ដោយស្រៈអព្យញ្ជនៈ ព្យញ្ជនៈកន្លែងហ្នឹងអត់ត្រូវប្រើកាយទេត្រូវប្រើអីកន្លែងហ្នឹង ប្រើអ៊ី ប្រើអ៊ីហ៎ បាទ OK អញ្ចឹងប្រើអ៊ីបានត្រូវអាហ្នឹងខុសដោយសារតែកន្លែងហ្នឹងដល់ពេលអានេះខុសដោយសារអីសិស្សយល់សេហើយកន្លែងនេះអ៊ឺនវិញខុសដោយសារអី បញ្ចប់ដោយស្រៈ ដោយស្រៈអញ្ចឹងតាមកពិតកន្លែងហ្នឹងត្រូវប្រើអីកន្លែងហ្នឹងអញ្ចឹងត្រូវយើងត្រូវដឹងទៀតប្រើអី ប្រើនឿន ប្រើនឿនបើគេប្រើអ៊ឺនខុសអញ្ចឹងយើងប្រើនឿនមកបានត្រូវណាតម្រងវាអ៊ឺននឿនហ្នឹងណាអ៊ឺននឿនហ្នឹងគេបោវាសពធានណាណាបើយើងបកបកកន្លែងហ្នឹងមុនណាសោយល់សេហ្នឹងកូនសោដល់គ្នារៀនហើយហើយកូនសោនៅលើអេសូយ៉ូនៅណានៅវីនេះលើនៅលើអីឆេកសាំងបកមិនរៀនហើយហើយ នៅលើតុ បាទសោនៅលើតុប៉ុន្តែបកក៏គ្មានន័យអីដែរព្រោះចម្លើយនឹងអត់ត្រូវប៉ុណ្ណឹងអ្វីដែលសំខាន់វិញ្ញាសាហ្នឹងគឺគេឲ្យយើងមើលវេយ្យាករណ៍អញ្ចឹងណាបងប្អូនគ្នាហ្នឹងហើយតោះមានចម្ងល់អីត្រង់វិញ្ញាសាមួយនេះអត់ព្រោះសែមដឹងថាវាថ្មីទោះបីបងប្អូនគ្នាធ្លាប់រៀនពីមុនសភៅចាស់ចាស់ក៏ដឹងអានេះថ្មីដែរព្រោះនេះអត់ដែលមានទេណាមានចម្ងល់អីទេច្បាស់ហ៎យល់ទេទីនឡង បើសែមឯងអត់ប្រាប់ថាអាហ្នឹងគេមើលវេយ្យាករណ៍ខុសហ៎ខ្ញុំគិតថាអាហ្នឹងពិបាកជាងគេហ្មងតែដល់ពេលដឹងថាវាធ្វើមិនទៅអាហ្នឹងស្រួលជាងគេ ឥឡូវដឹងវិញហ៎ បាទ OK តោះពាក់ព័ន្ធមួយវិញ្ញាសានេះគេហៅវិញ្ញាសាអត្ថបទសមត្ថភាពគ្នាយើងទៅរៀនបាននេះទេអត់តន់រៀនទេណាទៅប្រឡងអាអត្ថបទហ្នឹងក៏ចេញ2ទៅ3ដែរណាបងប្អូនគ្នាប៉ុន្តែបើបងប្អូនគ្នាធ្វើខុសអត្ថបទហ្នឹង2 3វាមិនធ្លាក់ដែរសំខាន់ឲ្យធ្វើអត្ថផ្សេងផ្សេងឲ្យត្រូវមកឲ្យត្រូវច្រើនផ្សេងផ្សេងមកអត្ថបទនេះបើបងប្អូនគ្នាអង្គុយបកមួយសែមឈឺក្បាលហើយយូរទៀតណាយើងទុករៀននៅពេលគៀកថ្ងៃប្រឡងទៅចាំយើងរៀនអាហ្នឹងតាមក្រោយឲ្យបងប្អូនគ្នាឈឺក្បាលណាព្រោះពាក្យថ្មីច្រើន OK តោះឥឡូវយើងអាមាសាស្ដាប់ថ្ងៃមុនយើងធ្វើហើយណាកន្លែងនេះ កន្លែងធំសែម តោះគ្នាមើលរូបឃើញអត់ ឃើញលោកគ្រូ ឃើញលោកគ្រូ ណារីឃើញណារី ឃើញលោកគ្រូទៅរហូតណា បាទ សែមអូ ឥឡូវ ឃើញលោកគ្រូអូ ឃើញទេ ឃើញ OK តោះវិញ្ញាសាមេរៀនមួយទៀតមេរៀនទី3វិញ្ញាសាអានទៀតអីតោះអញ្ចឹងកន្លែងនេះវិញ្ញាសាទី1នេះគេដាក់លេខ1បន្ទាប់មកគេដាក់អានេះយើងមិនចាំបាច់មើលអីច្រើនទេយើងមើលពាក្យអីបើសិនជាទម្រង់អញ្ចឹង យើងមើលកន្លែង ខ្វាន់គេ វ៉ាន់អ៊ីតនឿន បាទយើងគ្រាន់តែរៀនដំបូងៗគ្រាន់ឃើញវិញ្ញាសាប្រភេទរូបភាពអញ្ចឹងមិនចាំបាច់មើលអាលើហ្នឹងក៏បានដែរមើលតែកន្លែងនេះហ្មងហើយយកចម្លើយត្រូវហ្មងទៅបាច់ចាំបាច់វែងឆ្ងាយក្នុងខាត់ពេលទៅប្រឡងគឺ50នាទីដល់គ្នានៅអានអាហ្នឹងបកអាហ្នឹងទៀតវាយូរប៉ុន្តែបើសិនជាអត់មានរូបភាពអីសោះហ្មងអាហ្នឹងយើងត្រូវមើលអាហ្នឹងផងណាមើលកន្លែងហ្នឹងផងប្រយ័ត្នវាឲ្យរើសចម្លើយទៅខុសតែមានរូបភាពអញ្ចឹងមិនបាច់ទេមើលតែពាក្យនៅកន្លែងនេះមកនេះពាក្យកន្លែងហ្នឹងហើយចម្លើយទៅលឿនតាឥឡូវយើងមើលមើលគេដាក់អ៊ឺចាយមេដាអញ្ចឹងចម្លើយអត់ទេ ទី1 បកថាម៉េចអ៊ឺចាយមេដា កៅគឺកៅអីគឺជាកៅ ជាកៅអីតាអានទី2មកទីឡងអ៊ីប៉ុន ឆែកសាំងអ៊ីនីដា អូខេឆែកសាំងអ៊ីមីដា3ប៉ុន ហ៊ីមតែអ៊ីនីដា ឈីមតេមីដាសាប៉ុន អ៊ុតចាំងអ៊ីនីដា អូខេអ៊ុតចាំងអ៊ីមីដារៀនដល់ចាំពាក្យអីច្រើនអញ្ចឹងដល់គ្នាវាចង់ចាញ់មួយណាក៏ដោយយើងអត់ចាច់កិច្ចអត់ផុតពីយើងដែរណា បាទ អូខេតោះអានេះអត់មានរូបភាពវិញយើងត្រូវមើលណាអាអត់មានរូបភាពអញ្ចឹងត្រូវមើលត្រូវមើលអាលើនេះប្រយ័ត្នប្រយែងវាឲ្យរើសពាក្យផ្ទុយអីអំបិលព្រោះប្រឡងមានវិញ្ញាសាពាក្យផ្ទុយដែរតែនេះអត់ពាក្យផ្ទុយទេគឺខ្វាន់គេអ៊ីនទៀតហើយបកថាគេចម្លើយតែត្រឹម ត្រឹមត្រូវ ត្រឹមត្រូវទៀតណាភាគច្រើនរយចម្លើយត្រឹមត្រូវគ្រាន់ដាក់បន្លំយើងមួយមួយអញ្ចឹងកុំភ្លេចមើលលើនឹងផងបើមិនតែអត់មានរូបភាពអូខេតាគេដាក់សូផាបកថាម៉េចសូផា អាឡុង សូផាសាឡុងអញ្ចឹងគេឲ្យយើងរើសចម្លើយដែលត្រឹមត្រូវឬក៏ដែលតាក់ទងមួយពាក្យសាឡុងហ្នឹងដល់ពេលចម្លើយទី1នេះសិស្សអត់បានរៀនទេសែមបកឲ្យណាគេចលហ្នឹងយើងប្រែថារដូវរដូវហ្នឹងវាមាននៅកូរ៉េបើនិយាយពីកូរ៉េវាមានរដូវ4រដូវដល់គ្នាណាភូមិយោរឹមកាអ៊ឺលខ្យអ៊ុលវាមានរដូវការីកណារដូវក្តៅរដូវស្លឹកឈើជ្រុះហើយនឹងរដូវរងានៅកូរ៉េណាមាន4រដូវហ្នឹងអារដូវហ្នឹងមេរៀនរដូវហ្នឹងក៏យើងរៀនដែរទៅមុខទៀតដល់ហើយអត់បញ្ហាទេណាអញ្ចឹងចម្លើយទី1ហ្នឹងខុសខចាំពាក្យមកខេចលខេចលរដូវណាតិចទៀតជួបនៅមេរៀនមុខចាំដល់ពេលចម្លើយទី2ណាល់ស៊ីណាល់ស៊ីហ្នឹងក៏ខុសដែរ បកថាម៉េចមានអ្នកដឹងអត់ ដឹង អាកាសធាតុណាអាកាសធាតុមូលហេតុអីបាទត្រូវជាមួយអាហ្នឹងសូផាសាឡុងសាឡុងវាមិនបានទៅតាក់ទងមកអាកាសធាតុអត់ទេតាក់ទងគ្នាទេណាល់ស៊ីហ្នឹងប្រែថាអាកាសធាតុណាអាកាសធាតុវាតាក់ទងមួយអីគេមេឃភ្លៀងមេឃក្តៅមេឃត្រជាក់អីចឹងមិនចឹងហ៎មេឃព្រិលអីចឹងណាអាកាសធាតុក្តៅត្រជាក់អីហ្នឹងអញ្ចឹងវាតាក់ទងមួយអាសូផាហ្នឹងទេវាខុសទៀតហើយអ្វីដែលត្រូវគឺទីនេះខាគូឯអ្នកគ្នាខាគូប្រែថាម៉េចឡូវ ខាគូ ខាគូប្រែម៉េច គ្រឿងសង្ហារឹម អូ អា ខេ រម្មណ៍ហ្នឹង ឆាសខាគូហ្នឹងប្រែថាគ្រឿងសង្ហារឹមសូផាហ្នឹងប្រែថាសាឡុងអញ្ចឹងសាឡុងជាគ្រឿងសង្ហារឹមហ្នឹងឯងមិនអញ្ចឹង បាទ ហ្នឹងអញ្ចឹងយ៉ាត់យ៉ាយញ៉ាំញាសាភេទហ្នឹងយ៉ាត់គេដាក់ទៅប្រឡងយើងរៀនយើងរៀនខាសូផាសូផាចម្លើយខាគូដល់ពេលទៅប្រឡងលេងអត់មានពាក្យសូផាប៉ុន្តែគេដាក់ពាក្យអ៊ុតចាំងអញ្ចឹងបើអ៊ុតចាំងក៏នៅតែចម្លើយខាខាគូដែរអ៊ុតចាំងគ្រឿងសង្ហារឹមអត់តុកទូអីហ្នឹងសិតតែអីក្រែ គឺសង្ហា សិតតែគ្រឿងសង្ហា រឹម គ្រឿងហារឹមទាំងអស់ណាចំណាំកន្លែងហ្នឹងយ៉ាត់ តែ តែសូ អា ផា អាលេខ តែសូផា 4នោះ តែសូផាគ្រឿងហារឹមតែចេញអីផ្សេងអត់ដឹងអូខេតាកន្លែងទី4នេះខុសឈីមីនេះប្រែថាចំណង់ចំណូលចិត្តណាចំណង់ចំណូលចិត្តហ្នឹងដូចជាយើងចូលចិត្តច្រៀងយើងចូលចិត្តរាំយើងចូលចិត្តដើរលេងអញ្ចឹងណាពាក់ព័ន្ធមួយចំណង់ចំណូលចិត្តហ្នឹងចូលចិត្តអានសៀវភៅចូលចិត្តមើលរឿងអាហ្នឹងយើងរៀនដល់ដែរនៅមុខមេរៀនទី10ជាងហ៎តាយើងទៅទៀតទៀតណាវិញ្ញាសាអីគេប្រភេទនេះទីឡងយើងរៀនមុនហ្នឹងជាប្រភេទវិញ្ញាសាដែលសែមហៅថាវិញ្ញាសាប្រភេទអីវិជ្ជករហ៎ បាទបាទ ភាសាវិជ្ជករណាមិននឿន ឡៃកប់ ត្រឹមត្រូវហើយរើសចម្លើយត្រឹមត្រូវណាអញ្ចឹងយើងមើលកន្លែងណាអាកន្លែងហ្នឹងយើងយើងមើលអីគេសំខាន់ជាងគេ មើលអាកន្លែងគេដាក់ត្រីត្រីអាគូក្រោម បាទមើលគូតតក្រោមមកតាអានេះចំពាក្យដែលយើងរៀនឲ្យថ្មីថ្មីសាមញ្ញលំហាត់សែមឲ្យធ្វើមានមានហ្នឹងដែរសាមញ្ញខ្ញុំស្រួលមានហ្នឹងហើយតោះអានេះយើងមើលមកគេដាក់កាកន្លែងនេះកាកន្លែងមកអានេះគេដាក់អ៊ុតចាំងហើយអ៊ុតចាំងកន្លែងចាំងនេះបញ្ចប់ដោយអី ដោយព្យានេះ បាទយើងប្រើកាកន្លែងហ្នឹងត្រូវអត់ អត់ អត់ ដាក់អីមិនត្រូវចឹង ដាក់ អ៊ី ដាក់អ៊ីអូខេដល់ពេលដឹងអាហ្នឹងស្រួលទេឡង ស្រួលស្រួល ស្រួលតាមេអាកន្លែងណាយើងរៀនវិជ្ជាករណាយើងរៀនហើយនោះអាវិជ្ជាករណាយើងត បាទ រៀនហើយទៅប្រឡងភាសាណាតរៀនហើយអំបិលហ្នឹង អំបិលបាត់ទៅហើយ ហើយបើរៀនហើយហើយមិនចាំទៀតអំបិលដូចគ្នា តើអំបិលទៀតហ៎ កាន់តែអំបិលទៀតហើយ គ្រូ ចង់ ចូលចិត្ត ឲ្យត្រូវក៏ដាក់អ៊ីគាត់ថាទៅប្រឡងមិនឲ្យយើងដាក់អ៊ីអញ្ចឹងទេយើងគ្រាន់មើលអានេះខុសហើយយើងទៅមើលអាផ្សេងទៀតអាណាទៅចុចលៃអានោះទៅនេះសែមកែឲ្យឲ្យដឹងតោះបើយើងបកយើងអានមកផាងេអ៊ុតចាងីអបសូយ៉ូយើងបកថាមិនដែរ អត់មានផ្ទូកៅអៅនៅបន្ទប់ អូខេឆារ៉េសខុសមួយហើយតោះទៅមើលទី2ត្រូវអត់ទី2យើងគូសពាក្យក្រុម E ទៀតហើយយើងឃើញពាក្យនងប៊ូនងប៊ូប្រែថាកសិករសិស្សរៀនហើយហើយតែសែមលឹកឲ្យចោះនងប៊ូកសិករយើងមើលកន្លែងប៊ូមើលបញ្ចប់ដោយស្រៈប្រើ E អញ្ចឹងត្រូវអត់ ត្រូវ អត់ អា ត្រូវចា ត្រូវកន្លែងណាអានេះស្រៈ ត្រូវ តែមានជើងអ្នកណា ច្រឡំ សិស្សឃើញមានជើងក្រុមតែអានេះស្រៈហ្នឹង តាមចាតែលឿនពេកចា ស្រួលពេកហ៎ ស្រួលពេកស្រួលពេក អាកន្លែងហ្នឹងត្រូវដាក់អីគេសើបើមិនប្រើ E ត្រូវដាក់អីកន្លែងហ្នឹង ដាក់កា បើមិនប្រើ E ត្រូវដាក់កានឹងតម្រង់ E កាណា ចឹងបានសែមយល់ថាស្រួលពេក រៀនហើយលឿនពេក លឿនពេក តោះយ៉ាងអានវាមកឆនឿននងប៊ូកាអានីអេអូបកអានេះមុនមកមាននឿននេះក្បែរប្រធាននេះបកនឿននឹងមកណាបកឆនឹងមកណាខ្ញុំមិនមែនជាកសិករទេអូខេខុសទៀតហើយអាណាត្រូវ ណា អាណាត្រូវ 4ត្រូវ មួយ តើគ្នាតើមានចម្លើយទី3និងទី4យ៉ាងណាអ្នកគ្នាមើល យកទី ហេតុអីយកទី4 4ទី4ត្រូវ ដោយសារតាវាបញ្ចប់ដោយ អា អឿនហើយ ចប់អីគេ ពី A មុខ ហ្នឹងអត់គិតទេណា បាទ A ហ្នឹងអត់គិត អឺ រឿងនេះទេឃើញអានេះដូចគ្នាតើ A ហ្នឹងអត់គិតរឿងមានជើងអត់ជើងណាបងប្អូន អូ ឈប់ ថាទី3សែម ចម្លើយត្រូវគឺទី3ទេបងប្អូនអើយធ្លាក់អស់រលីងមិញធ្លាក់មួយថ្នាក់មិញត្រូវទី3ទេអានមកអារ៉ាស៊ីនឿនភាសា A អ៊ីតសូយ៉ូ A អ៊ីតសូយ៉ូរៀនហើយហើយបកថានៅហ៎អញ្ចឹងថារ៉ាស៊ីនឿននេះ C ដាក់អីគេដាក់ជាមួយអីជាមួយឈ្មោះអី ដាក់ បាទ អញ្ចឹងយើងបកថាតារាគេថាកន្លែងនឿននេះអញ្ចឹងមាននឿនបកកន្លែងជាប់នឿនមុនអញ្ចឹងបកថាតារាយើងមិនដឹងថាស្រីមិនដឹងថាប្រុសអញ្ចឹងបាច់បកស៊ីបកថាលោកឬក៏អ្នកនាងឬក៏កញ្ញាទេព្រោះយើងមិនដឹងថាតារាប្រុសស្រី តារានាងនៅ ន័យថាតារានៅក្រុម ណែ ក្រុមហ៊ុន បាទ ក្រុម នេះមិនត្រូវអាអេសយោហ្នឹងមានគិតរឿងជើងអត់ជើងណាអេហ្នឹងមិនអញ្ចឹង បាទ ចា អត់គិតរឿងបញ្ចប់ដោយស្រៈឬដោយព្យញ្ជនៈទេដាក់អេទាំងអស់អេសយោហ្នឹងបកថានៅអញ្ចឹងគេនិយាយថាតារានៅក្រុមហ៊ុនត្រឹមត្រូវចម្លើយអាហ្នឹងណាអានេះខុសដោយសារអញ្ចឹងតាមពិតកន្លែងហ្នឹងអត់ត្រូវត្រូវចូលវិជ្ជករមួយទៀតអាហ្នឹងដាក់ A អញ្ចឹងក៏បានដែរត្រូវដាក់ A ហើយត្រូវមានទម្រង់នេះមួយទៀតនេះ A ឲ្យភ្ជាប់មួយសណាត្រូវដាក់ A ស A សហ្នឹងបញ្ជាក់ពីទីកន្លែងមួយនេះបញ្ជាក់ពីទីកន្លែងដែលមានសកម្មភាពណាដែលធ្វើសកម្មភាពមិនបានថាទីកន្លែងមានសកម្មភាពត្រូវប្រើ A សគឺយើងត្រូវមើលអាពាក្យសិតាំងប្រែថាពូជនីយដ្ឋានអាហ្នឹងគឺជាទីកន្លែងអញ្ចឹងគេប្រើ A សបានត្រូវដាក់ A ហើយថែមសមួយទៀតអញ្ចឹង A សគឺជាវិជ្ជករប្រើជាមួយទីកន្លែងហើយអាខាងក្រោយនេះបញ្ជាក់សកម្មភាពឃើញទេសកម្មភាពមិនអាហ្នឹងផាប់ពឺមកកយោផាប់បាយមកកយោញ៉ាំបានន័យថាញ៉ាំ បាយ ញ៉ាំបាយអញ្ចឹងឲ្យតែឃើញមានសកម្មភាពនៅកន្លែងគៀនហ្នឹងណានៅនៅបន្ទាប់ពី A ហ្នឹងគឺគេអត់ប្រើ A អញ្ចឹងទេគឺប្រើ A A សតើណា A សហើយបើអា A នេះអា A យើងនេះគឺមាន A itsoyo A opsoyo A kayo A wayo មានតែប្រមាណនោះទេណា4 5 6នោះទេសល់ប្រមាណទៀតគឺគេប្រើ A សនេះហើយ បាទ អញ្ចឹងអានេះខុសកន្លែងហ្នឹងណាតែទី4កុំតន់អាលនេះពេកកុំតន់អភ័យព្រោះយើងនៅរៀនវិជ្ជករ A សហ្នឹងម្ដងទៀតណាយើងអត់ទាន់បានរៀនទេ A សហ្នឹងតែអ្នកគ្នាមិនអត់យកទី4គិតរឿងមានជើងអត់ជើងហ៎មិញចប់ឲ្យស្រាប់ចប់ជុននេះហ៎ លឿនពេក ហ្នឹងហើយសេម មិនគិតយ៉ាងអា A ហ្នឹងមិននេះណា A ហ្នឹងមានបានប្រើមានបានបែងចែកណាដាក់តែ A ឲ្យប្រើទៅតើអូខេ ច្រឡំ តាវាជាលើកទី1ញ៉ាដល់យើងបានរៀនអញ្ចឹងទៅយើងដឹងអូខុសលើកក្រោយជួបអាហ្នឹងមកយើងប្រកាសជាលែងខុសហើយសង្ឃឹម ទៀត អញ្ចឹង មិនខុស ថា ទៀត លែងខុស ទេតែ មិនខុសទៀតទេណា ខុសទៀត អើវិញ្ញាសាពេញចន្លោះអញ្ចឹងមិនចាំបាច់មើលអីច្រើនទេបើយើងមើលអានេះតិចទៅតើអាល់ម៉ាត់ជឿនកត់ហ្នឹងឲ្យកត់មុនហ្នឹងហ៎បើថាចម្លើយដែលត្រឹមត្រូវ ត្រូវ បាទយើងរើសចម្លើយដែលត្រឹមត្រូវវិញ្ញាសាពេញចន្លោះយើងមើលចម្លើយទាំង4មុនមកហើយចាំយកចម្លើយមួយណាមួយទៅដាក់ក្នុងចូលចន្លោះហ្នឹងណាដែលយើងអានវាទៅថាដាក់ចម្លើយមួយណាឲ្យសមមួយចន្លោះនេះឥឡូវយើងមើលចម្លើយទី1 copy shop តាទីឡងអានតាអានឲ្យបកមើល coffee shop អី ហាងកាហ្វេ ហាងហាងកាហ្វេ បាទ ចន់ ចំ អ៊ី ម៉ា ចំ 24ម៉ោងណា អីមួយមក អ៊ូឆេគុកព្រៃប៉ុស្តិ៍ព្រៃសនីអាកន្លែងផ្ញើអីវ៉ាន់ផ្ញើសបុតហ្នឹងណាដល់ពេលមីយ៉ុងស៊ីលហាងកាត់ ហាងកាត់សក់ បាទសិស្សទាំងអស់គ្នានៅពេលវិញ្ញាសាប្រភេទពេញចន្លោះអញ្ចឹងណានៅពេលដែលសិស្សទាំងអស់គ្នាអាចបកចម្លើយទាំង4នឹងបានណាគឺសេមធានាថាទាំងអស់គ្នានឹងធ្វើត្រូវ100%ណាវិញ្ញាសាប្រភេទពេញចន្លោះអញ្ចឹងយើងត្រូវបកចម្លើយទាំង4ឲ្យលឿនបំផុតព្រោះទៅប្រឡង40ទំនួរមានតែ20អឺមានតែប៉ុន្មានប៉ុន្មាននាទី40ទំនួរយើង 50 50បកឲ្យលឿនផុតអានឲ្យលឿនផុតបន្ទាប់មកយើងបកបានទាំង4ចម្លើយអញ្ចឹងគឺដឹងតែយើងហើយបើថាដឹងតែយើងបើយើងអត់ចេះបក4ចម្លើយហ្នឹងដឹងយកចម្លើយណាទៅដាក់បានត្រូវឥឡូវទី1ហាងកាហ្វេទី2ម៉ាត់24ម៉ោងទី3ប៉ុស្តិ៍ប្រៃសណីទី4ហាងកាត់សក់ហើយបើសែមដាក់តែពាក្យនេះមួយឲ្យបងប្អូនមើលពាក្យមកបងប្អូនអត់ចេះពាក្យច្រើនទេបងប្អូនមើលពាក្យម៉ូរីមកម៉ូរីប្រែម៉េច បាល អូបើតាក់តងមួយក្បាលបាត់ហើយណាតាក់តងមួយក្បាលគិតមើល ក្បាលវាស្កាត់សក់អញ្ចឹង បាទហ្នឹងវិញហ៎ញៀនសារដែលយើងរៀនយូរបានយើងយើងដឹងយ៉ាងសែមប្រាប់កលឹះឲ្យយ៉ាងហ្មងជាសែមទៅប្រឡងសិស្សសែមទៅប្រឡងគឺបែបហ្នឹងអត់មានពេលណាទៅចេះទាំងអស់ទេមែនអត់បងប្អូនទៅបីរៀនយូរក៏មិនប្រកាសថាចេះទាំងអស់ហ្នឹងដែរមែនទេ បាទបាទគ្រូ ដូច្នេះទៅធ្វើម៉េចបើអត់ចេះទាំងអស់គឺត្រូវរកមើលពាក្យកលឹះអញ្ចឹងហើយណាមើលពាក្យកលឹះអញ្ចឹងហើយយើងចេះតែពាក្យម៉ូរីមួយមកម៉ូរីរៀនរួចតែមិនស្រួលអត់ទាន់មានអ្នកចាំទៀតនោះម៉ូរីម៉ូរីប្រែម៉េច បាល បាទមើលតាក់តងមួយក្បាលតាក់តងមួយគេហាងកាត់ ហាងកាត់សក់ ហាងកាត់សក់ហ្នឹងហើយណាឃើញទេតានេះអឺអត្ថបទនេះសែមបកឲ្យតា Morika Nomu Kiroyo គេគេចង់និយាយថាសក់សក់ក្បាលហ្នឹងណាវាមិនវាវែងណាស់ណាវែងណាស់អា Nomu ប្រែថាណាស់ Kiroyo នេះវែងណាវែង Neil Mori ឬ Charuro ណា Neil ថ្ងៃស្អែកអា Mori ឬ Charuro នេះថាកាត់សក់ណាកាត់សក់មិនមែនកាត់ក្បាលទេណាមើល សក់ កាត់សក់មិនកាត់ក្បាលទេហ្នឹងថ្ងៃស្អែកគាត់នឹងទៅកាត់សក់អាតម្រងនេះខាដាទៅបំបែកទៅជាអានេះយើងអត់ទាន់រៀនទេណារីអ៊ឺលកយេយោនៅក្រោមនេះ តម្រង់បកថានឹងអញ្ចឹងថ្ងៃស្អែកគាត់នឹងទៅណាទៅហាងកាត់ កាត់សក់ កាត់សក់ឃើញទេដោយសារតែគាត់ថាម៉េចសក់ក្បាលគាត់វែង វែងណាស់ សួរថាទាំងអស់គ្នាបើអត់ចេះពីអាសក់ក្បាលវែងណាស់អាវែងណាស់អាថ្ងៃស្អែកនឹងទៅកាត់សក់សួរថាយើងមើលកន្លែងណាគឺមើលកន្លែងម៉ូ រី បាទមើលតែម៉ូរីហ្នឹងហើយណាអាហ្នឹងជាប្រភេទអញ្ចឹងដល់ពេលទៅប្រឡងចង់ចេញអាវិញ្ញាសាតម្រង់អញ្ចឹងយើងមើលមកយើងរៀន style តាមហ្នឹងណាបើហាងកាហ្វេវាតាក់ទងមួយអីវាមានពាក្យ copy អីចឹងទៅនៅក្នុងអាអត្ថបទហ្នឹងចឹងទៅណាមានពាក្យ copy មានពាក្យឆាឆាប្រែតែណាដល់ពេលចំនេះចំម៉ាត់24ម៉ោងវាតាក់ទងមួយរបស់របរអីមួយដែលគេទិញអីចឹងទៅណាដល់ពេលរបស់របរមានអីខ្លះមានអាយើងរៀនហើយរបស់របរយើងរៀនហើយហ៎ដល់ពេលអ៊ូឆេគុកនេះប៉ុស្តិ៍ប្រៃសណីអាហ្នឹងវាតាក់ទងមួយកន្លែងផ្ញើអីវ៉ាន់ណាផ្ញើអីវ៉ាន់ឬក៏ទួលអីវ៉ាន់អញ្ចឹងវាតាក់ទងពាក្យតែយើងអត់ទាន់រៀនពាក្យអស់ហ្នឹងឯងតោះឥឡូវអានេះយើងអត់ទាន់ទេអត្ថបទវែងណាស់យើងចូលមកដល់វិញ្ញាសាស្ដាប់នេះវិញ្ញាសាស្ដាប់ទាំងអស់គ្នាធ្លាប់រៀនហើយម្ដងហើយអាវិញ្ញាស្ដាប់ប្រភេទនេះអញ្ចឹងទាំងអស់គ្នាមើលកន្លែងនេះមកអាល់ម៉ាត់ជឿនកត់យើងបកថាចម្លើយដែលត្រឹម ត្រូវ អញ្ចឹងវិញ្ញាសាស្ដាប់តម្រងហ្នឹងគឺថ្មីដូចគ្នាទាំងទាំងអស់គ្នាឃើញតម្រងនេះគឺមិនចាំបាច់ចេះបកប្រែក៏បានដែរឲ្យតែឃើញមានអាតម្រងនេះអាតម្រងគេដាក់អីដូចអីទាំងអស់គ្នាកន្លែងនេះកន្លែងសេមគូសដូចអីបាំងអក្សរមែនទេ បាទ ដូចគេបាំងអក្សរនៅកន្លែងហ្នឹងតាមពិតកន្លែងហ្នឹងត្រូវមានអក្សរដែលគេអានកន្លែងហ្នឹងអញ្ចឹងវាចេញអញ្ចឹងវាមានអក្សរនៅកន្លែងនេះអញ្ចឹងយើងត្រូវអានកន្លែងនេះមកអានហើយចាំចាក់ស្ដាប់និយាយសារហ្នឹងមិនមែនចេះចាក់ស្ដាប់ហើយបានចឹងមើលតាមក្រោយស្ដាប់អត់ទាន់ទេគេនិយាយតែពីរដងទៅទៀតហើយយើងស្ដាប់លេងបានហើយតែប្រឡងមែនទេនោះអញ្ចឹងយើងអានក្នុងចិត្តយកគីនឿនហើយយើងអានចម្លើយទាំង4ចូលអានម្ដងមួយយកយកគីនឿនអ៊ឺនហេងអ៊ីមនីដាតមកយកគីនឿនស៊ីតាំងអ៊ីមេដាយកគីនឿនស៊ីចាំងអ៊ីមេដាណាអ៊ីមេដាក៏ទៅយកគីនឿនយ៉ាក់គុកអ៊ីមនីដាណាអានវាអញ្ចឹងមកអាមាសាប្រភេទនេះប្រភេទគេបាំងអញ្ចឹងមិនចាំបាច់បកប្រែទេអានវាអញ្ចឹងសិនការពារអីការពារយើងពេលចាក់ស្ដាប់ទៅកុំឲ្យយើងយកចម្លើយខុសព្រោះអាមាសាហ្នឹងវាស្រួលបើបងប្អូនគ្នាធ្វើអាស្រួលហ្នឹងមិនត្រូវទៀតមិនដឹងសង្ឃឹមអី សង្ឃឹមមកពិបាក អាស្រួលហ្នឹងសង្ឃឹមឲ្យពេលទៅប្រឡងកុំធ្វើកុំឲ្យខុសធ្វើកុំឲ្យខុសធ្វើម៉េចគឺអានវាសិនកុំគិតថាស្រួលបងប្អូនគ្នាលេងប្រហែសតែប្រហែសគឺចប់ហើយ ខ្ញុំចឹងថ្ងៃប្រឡងនោះចឹងឯងប្រហែសប្រហោង ហ្នឹងហើយតើឥឡូវយើងចាក់ស្ដាប់ទាំងអស់គ្នាណាសែមមើលលេខនេះតិចទិតគីលេខ42 42តែពិតមានសារនឹងស្រួលទេបងប្អូនទៅប្រឡងមាន1 2ដែរ សែមខ្ញុំស្ដាប់អត់សូវលឺថ្លង់ភ្លៀងណា ថ្លង់ភ្លៀងសែមបានថតវីដេអូទៅសិស្សចាប់ទីរៀនចប់សែមផុសក្នុង page សែមលឺភ្លៀងអត់ លឺលឺលឺចាំចូលមើលវីដេអូភាសាទៀតណាអូខេសែមថតទាំងអស់ថត direct នេះផុសស៊ីអ៊ីនធឺណិតដល់កនៅខេត្តអត់ Wi-Fi ផងដាក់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 កាតផងនោះផុសម្ដងម្ដងស៊ីកាតណាបងប្អូន តែមិនដាក់ចឹងក្រនិយាយមែនតា ដឹងហើយក្រលុយតែចូលកាតហ្នឹងអ្នកដឹងមិនដឹងផុសវីដេអូ កុំព្យូទ័រសេកុំព្យូទ័រវាស៊ីវាស៊ីជាងទូរស័ព្ទឆ្ងាយ ហ្នឹងហើយសែមដឹងទៅសែមដាក់មួយខែក៏កាត30រៀលបើអ្នកអត់ជឿអត់ជឿបើទិញឡងខែជឿមែនអត់ ជឿសេខ្ញុំធ្លាប់ដាក់ ខែ30រៀលនេះមិនធម្មតា ខ្ញុំទៅផ្ទះបាយដាក់ដាក់ចឹងឯងមាន 1번 ម៉ាំងម៉ាំងដាក់ដាក់ 다음을 듣고 빈칸에 알맞은 것을 고르십시오. សែមចង់ដាក់ Wi-Fi ដែរតែវាគេតមកដល់ខាងស្រុកភូមិសែមហ្នឹងនៅខេត្តហ្នឹងក្រុមហ៊ុនវារត់ខ្សែភ្លើងអត់ដល់ហ្នឹងណា គេអត់សូវដាក់គេអត់គេអត់រត់ឲ្យចឹងឯង ហ្នឹងហើយតើអឺមិញលឺសលេងនៅដល់គ្នាមិញ លឺ អូខេយើងចូលវិញ្ញាសាយើងវិញកុំឲ្យឆ្ងាយអេវិញ្ញាសានេះមិនបើកអត់ចង់ចេញណាចាំតិចដល់គ្នាគ្នាយើងទៅណាអស់ហើយថ្ងៃបើកលុយថ្ងៃហ្នឹងគ្នាយើងធ្វើការបើកលុយសម្រាប់អូនៅ13នាក់ដែរអីសមាគម13នាក់សមាគម10នាក់រងថ្ងៃ18 17 16 6ថ្ងៃបើកលុយបាត់អស់លីងគេយូរយូរមានម្ដង កន្លះខែម្ដងលោកគ្រូ អញ្ចឹងទៅប្រឡងក៏មួយឆ្នាំវាប្រឡងម្ដងមើលខកខានអាហ្នឹងចាំឆ្នាំពេញប្រឡងទៀតគេទៅកូរ៉េពាក់ខែឡើង2 3000អី ព្យូទ័រសែមចាំតិចអត់ទេ OK 시장 ហ្នឹងយើងប្រែថាផ្សារដល់ពេល 약국 ទី4 약국 ឱសថ ឱសថស្ថាន ឱសថស្ថានណាតែពិតមានសារប្រភេទទី1ប្រភេទបាំងរូបអញ្ចឹងមិនចាំបាច់ចេះបកក៏បានហើយស្ដាប់ឲ្យតែបានទៅណាឥឡូវសាកស្ដាប់ម្ដងទៀតមើល 것을 고르십시오. 여기는 은행입니다. OK យកគ្នានឹងហេមីដាហេមីដាតោះចូលដល់វិញ្ញាសាទី2និងទី3វិញ 2번부터 3번까지 다음을 듣고 물음에 알맞은 대답을 고르십시오. 2번 តោះវាអានអាប្រធាននេះណាវាវិញ្ញាសាស្ដាប់គឺវាអានប្រធាននឹងសិនហើយបានវាចូលដល់សាច់រឿងវាហ្មងប្រភេទនេះបងប្អូនត្រូវចាំមួយណាប្រភេទនេះប្រភេទវិញ្ញាសាប្រភេទបែបស្ដាប់បែបនេះអឺយើងសង្កេតឃើញពាក្យនេះមួយអាល់ម៉ាត់ជឿនទៀតហើយអាល់ម៉ាត់ជឿននេះប្រែម៉េចបងប្អូនចម្លើយដែលត្រឹម ត្រូវ អីបន្តមកទៀតទាំងអស់គ្នាសង្កេតចាប់អារម្មណ៍ទៅចាំហ្មងចំណុចហ្នឹងវិញ្ញាសាប្រភេទហ្នឹងចេញ3ទៅ5ណា3ទៅ5ដែរណាយ៉ាងតិចផុត3យើងត្រូវអានក្នុងចិត្តណាអាននេះអានចម្លើយទាំង4ហ្នឹងសិនអត់ន័យថាអាចអាហ្នឹងត្រូវតែអានហើយត្រូវចេះបកទៀតកាលណាបើយើងចេះអានហើយចេះបកបានទៀតអាហ្នឹងយើងអាចយកចម្លើយមួយដែលត្រូវបានហើយប៉ុន្តែបើយើងចេះតែអានអត់ចេះបកក៏អំបិលដែរអាហ្នឹងចាក់ខ្សែដដែលតោះទី1សែមអានហើយណាណែបាទអើយចាឬសាយោបាទទិញកៅអីណាអើយចាកៅអីសាយោទិញណាទី2ណែអើយចាកាម៉ាណាយោណាអើយចាកៅអីម៉ាណាយោបកថាច្រើនបាទកៅអីច្រើនណាទី3អានីយោទេអើយចាយេយោយេយោនឹងតម្រងបកថាគឺជាអញ្ចឹងបានថាទេគឺជាកៅកៅអីណាអើយចាកៅអីទី4អានីយោអើយចាកា ណូផាយ៉ូពាក្យខ្លះយើងអត់ទាន់រៀនទេដល់គ្នាអឺណូផាយ៉ូនេះយើងប្រែថាម៉េចដល់គ្នាមានអ្នកចេះអត់ ពូហេលោកគ្រូ បាទខ្ពស់ន័យថាទេកៅអីខ្ពស់ ពោះ បាទកៅអីខ្ពស់ហើយយើងអានដឹងទេធ្វើម៉េចទៀតចាក់ស្ដាប់ទៅទៅប្រឡងប្រកាសជាមានកន្លែងនេះយើងចាក់ស្ដាប់នៅគៀននឹងហើយចុចស្ដាប់ណាចុចស្ដាប់ទៅវាអានសំណួរឲ្យហើយទៅយើងស្ដាប់វាឲ្យបានថាតើសំណួរហ្នឹងវាស៊ីជាមួយចម្លើយមួយណាអាប្រភេទអញ្ចឹងណាអាប្រភេទអញ្ចឹងអាប្រភេទដូចមាសាទី2និងទី3ហ្នឹងទៅមើលអញ្ចឹងមុនហើយស្ដាប់សំណួរវាឲ្យបានតោះឥឡូវយើងស្ដាប់សំណួរ 의자가 있어요? 대답을 고르십시오. 2번 의자가 있어요? 아, 있어요? 의자가 있어요? តោះ 의자가 있어요 의자 មាន កៅអីដល់គ្នាតម្រងអ៊ីកាយសយោបកតម្រេចតម្រងកាយសយោហ៎ មាន អ៊ីឬកាយសយោបកថាមានអញ្ចឹង 의자가 있어요 អឺ មានទេ 십시오. 2번 의자가 있어요? ឃើញអត់អាកន្លែងសំណួរគេតម្លាក់តម្លើងសលេងតម្លើងសលេង 있어요 의자가 있어요 តើមានកៅអីទេសិស្សយកចម្លើយទីបានសំណួរគេសួរអញ្ចឹងណោះចម្លើយទី1គេអានឲ្យនេះ 1. 네, 의자를 사요. ចម្លើយទី1គេថាណែ 의자를 사요 តោះយកចម្លើយនឹងអត់ អត់ យល់អត់ដល់គ្នាអាហ្នឹងរៀងពិបាកយល់បន្តិចទេទៀនឡុង ដូចខ្ញុំយកចម្លើយទី3សេ យក ខ្ញុំយកទី2 ចម្លើយណាដែលត្រឹមត្រូវណាសេណែតនៅស្ងៀមទៅសេណែតធ្លាប់រៀនភាសាហើយ ខ្ញុំយកទី3 អឺចម្លើយទី3ហ្នឹងយើងបកថាទេ គឺជាកៅ ទេគឺជាកៅអីអានេះតែគេសួរមិនសួរនេះ គេសួរមានកៅអីទេ មានអីទេ អញ្ចឹងចម្លើយវាទី2ណាទី2នេះ ទី2វិញ បាទកៅអី មានច្រើន មានច្រើន កៅអីច្រើនគ្រាន់តែគេអត់ដាក់ពាក្យមានមកទេគ្រាន់អាម៉ាន់ណាយកប្រែថាច្រើនបើជាអត់អត្តន័យថាមានហ្នឹងហើយបើន័យថាកៅអីហ្នឹងច្រើនបើន័យថាវាមានច្រើនហ្នឹងហើយគេបន្លំយើងអត់កន្លែងហ្នឹង ឡង គេសួរថាមានកៅអីទេប៉ុន្តែអត់មានដាក់ពាក្យមានមកក្នុងនេះដាក់តែពាក្យច្រើនមកកៅអីច្រើនបើកៅអីច្រើនបញ្ជាក់ថាមានអត់ មាន មានហ្នឹងហើយអានេះវាត្រូវកាយយើងគិតដល់ចំណុចនោះទៀតហ៎យើងរៀនទៅគិតទៀតហ៎អាហ្នឹងដែលត្រូវជាងគេហ៎ណាគេសួរមានកៅអីអត់បាទកៅអីច្រើនអឺត្រូវហើយកៅអីច្រើនបញ្ជាក់ថាកៅអីមានហ្នឹងហើយដល់ពេលគេសួរមានកៅអីអត់ចម្លើយទី1ទៅឆ្លើយថាអីគេបាទទិញកៅ ទិញកៅអី ទៅទិញកៅអីណាណាគេសួរមានកៅអីអត់ទៅទិញកៅអីអត់ត្រូវទេទី3គេសួរមានកៅអីអត់វាថាទេគឺជាកៅ កៅអីវិញ វាឆ្កងឆ្កុយមានកៅអីអត់ទី4វាថាគេកៅអីខ្ពស់ ខ្ពស់ ខុសទេបែបហ្នឹងណាបងប្អូនគ្នាព្យាយាមពីមួយមេរៀនទៅមួយមេរៀនទៅយើងវឹកហាត់ជារៀងរាល់សប្តាហ៍ណាវិញ្ញាសាអានេះនៅកម្រិតស្រួលស្រួលឡើយទេណាតោះឆ្លើយវាមិញទីប៉ុន្មានមិញទី2ឥឡូវមិញហ៎ បាទ ឥឡូវយើងទុកអានងមួយឡៃសិនយើងចូលទៀតណាចូលដល់វិញ្ញាសាទី3ដល់ដែលត្រូវតែមើលចម្លើយទាំង4នឹងឲ្យលឿនហើយចាក់ស្ដាប់សំណួរតោះសែមអានឲ្យដោយសារពាក្យនេះថ្មីច្រើនណាពាក្យនេះគេថា OJ ខាសូយ៉ូតម្រងខាដាទៅដល់ខាសូយ៉ូប្រែថាបានទៅ OJ នឹងសើមិញបើថាបានទៅកាលពីម្សិលមិញអាពី OJ ហ្នឹងតាមពិតសែមតម្លាក់ឲ្យគ្នាយើងកត់ឲ្យមួយសាណាបានទិញអីទិញអីនៅពីម្សិលមិញហ៎ធ្លាប់រៀនអត់ពាក្យកាលពីម្សិលមិញ កត់ហើយសែកត់ កត់ហើយតែមានចាំអត់យោ ចាំតិចតិច ចាំតិចតិចប៉ុន្តែឥឡូវប៉ះចំអញ្ចឹងប្រហែលជាចាំហ្នឹងណា OJ បាទ តែនេះបកថាបានទៅកាលពីម្សិលមិញអានេះបានទៅទាំងអស់កតុយទាំងអស់គ្នាសង្កេតឃើញកតុយក៏បានដែរខាត់សូយ៉ូហ្នឹងបកថាបានទៅណាខាត់សូយ៉ូនេះនេះឃើញកតុយវាសិតតែខាត់សូយ៉ូទាំងអស់អាខាត់សូយ៉ូកតុយហ្នឹងបកថាបានទៅអញ្ចឹងអាទី1បកថាបានទៅកាលពីម្សិលមិញទី2បកថាបានទៅជារៀងរាល់ថ្ងៃណាអាពាក្យមេអ៊ីលនេះប្រែថារាល់ថ្ងៃបានទៅរាល់ថ្ងៃតិចទៀតដល់ហើយអាពាក្យហ្នឹងណាកុំភ័យបានទៅរាល់ថ្ងៃទី3នេះឈិនគូរៀនហើយប្រយ័ត្នចេះបងឈិនគូហ្នឹងបកអាម៉េច មិត្តភ័ក្តិ ឈិនគូនឹងបកថាមិត្តភ័ក្តិណាតើគ្នាឈិនគូមិត្តភ័ក្តិការនេះប្រធានវាទេអញ្ចឹងបកកន្លែងឈិនគូនឹងមុនដូចអ៊ឺនឿនដែរបើន័យថាមិត្តភ័ក្តិបាន បានទៅ បានទៅអញ្ចឹងអាខ្លះត្រូវបកពីក្រោយខ្លះត្រូវបកពីមុខដោយសារតែអាកន្លែងនេះអត់មានប្រធានអាអ៊ីការហ្នឹងគឺជាប្រធានដែរណាដល់គ្នាណាដល់កន្លែងនេះយើងបកពីក្រោយរះទៅបកថាបានទៅពីម្សិលមិញដោយសារតែកន្លែងអចេអត់មានអីកន្លែងអចេអត់មានអ៊ឺនឿនកន្លែងហ្នឹងទេកន្លែងនេះអីឃើញទេមានអ៊ឺនឿនអ៊ីកាទេអានេះមានអ៊ីកាអញ្ចឹងនៅទៅបកកន្លែងជាប់អ៊ីកាមុនណាមិត្តភ័ក្តិឈិនគូនឹងមិត្តភ័ក្តិណាមិត្តភ័ក្តិបានទៅណាគេនិយាយអញ្ចឹងដល់ពេលទី4ជីហាឆលនេះប្រែថារថភ្លើងអីគេដល់គ្នាចាំអត់ រថភ្លើងកម្ម បាទរថភ្លើងក្រោមដីណាខាត់សូយ៉ូហ្នឹងប្រែថាបានទៅអញ្ចឹងអត់មានប្រធានអ៊ីកាអ៊ឺនឿនទេបកពីក្រោយណាអញ្ចឹងបានទៅអារ៉ូនេះបកថាដោយណាបានទៅដោយរថភ្លើងក្រោម ដី ក្រោមដីអាហ្នឹងបើគេសួរថាទៅដោយរបៀប 2번부터 ណា 3번까지 다음을 듣고 물음에 알맞은 대답을 고르십시오. 2번 의자가 있어요? 1. 네, 의자를 사요. 2. 네, 의자가 많아요. 3. 아니요, 의자예요. 4. 아니요, 의자가 높아요. អូខេតោះអាមិញអាទី2ទេទី3មក 3번 3000ទី3 시장에 어떻게 갔어요? 1. 어제 갔어요. 2. 매일 갔어요. 3. 친구가 갔어요. 4. 지하철로 갔어요. តើគ្នាស្ដាប់សំណួរវាបានអត់សំណួរវាសួរមានអ្នក ជី ស្ដាប់បាន ចឹងអរ៉ុបគេខាត់តយ៉ូ ណារីអីធ្លាប់រៀនពីមុនមកស្ដាប់សំណួរបានអត់ណារីអត់បានទេ ណា បានលោកគ្រូ ណាគេឆ្លើយបានមិញ ខ្ញុំ ទៅណែតទេ ចា ទៅណែតបើមិនបានមិនបើសែមករៀនអានឹងទៀតវាចូលប្រហែល1000ដងហើយ3វគ្គនេះ4ដងនេះ 3 3តា អូខេតាសំណួរដែលគេសួរមិញសែមដាក់កន្លែងនេះឲ្យណាហើយបងប្អូនគ្រាន់ចេះពាក្យនេះមកសែមបានឲ្យកត់ដែរបងប្អូនបងប្អូនមើលអាពាក្យដែលសែមឲ្យកត់ពាក្យដែលសំខាន់គឺ auto k នេះ auto k យើងប្រែថាបកថាម៉េចបងប្អូនពាក្យ auto k នេះ យ៉ាងដូចម្ដេច អញ្ចឹងបងប្អូនដែលអត់តន់ចាំពាក្យទៅមើលពាក្យឲ្យចាំណាពាក្យដែលសែមឲ្យកត់នេះពាក្យដែលសំខាន់កន្លែងហ្នឹងគឺសំណួរហ្នឹងគឺ auto k នេះ auto k គេសួរថាយ៉ាងដូចម្ដេច auto k យ៉ាងដូចម្ដេចអញ្ចឹងចេះតែពាក្យហ្នឹងក៏បានដែរបើតាក់ទងមួយយ៉ាងដូចម្ដេចគឺ មិនទៅម្សិលមិញបានទៅកាលពីម្សិលមិញបើពាក្យថាកាលពីម្សិលមិញតើសួរថាទៅពេលណាដូច្នេះហើយពាក្យយើងអាពាក្យតាក់តងមួយម្សិលមិញជាមួយអីដល់គ្នាសែមតម្លាក់ឲ្យកត់ឲ្យកត់នៅ កត់ហើយ ឥឡូវមើលសភៅទីអ្នកដែលមានសភៅតាពាក្យតែសួរថាពេលណានិយាយថាម៉េចពាក្យដែលសំណួរតែសួរថាពេលណានិយាយថាម៉េច អនឆេ បាទកន្លែងហ្នឹងបើសិនជាគេលុបអាពាក្យ auto k ចេញយើងឮតែពាក្យ on j នៅក្នុងហ្នឹងមួយឧទាហរណ៍គេដាក់ស៊ីចាងឯ auto k ខាសូយ៉ូ auto k ខាយ៉ូអញ្ចឹងឮតែពាក្យ on j តាក់ទងមួយពេលណាអូបានទៅកាលពីម្សិលមិញឥឡូវយើងមើលអា auto k គេសួរថាតើបានទៅផ្សារស៊ីចាំងបានទៅផ្សារយ៉ាងដូច ដូច យ៉ាងដូចម្ដេចអញ្ចឹងយើងយកចម្លើយទីប៉ុន្មាន ទី4 ទី4គាត់ថាបានទៅដោយអីគេដោយរថភ្លើងក្រោម ភ្លើងក្រោមដី អូខេចម្លើយទី4ហ្នឹងហើយណាអានេះអ្នកនរគ្នាព្យាយាមយល់ម្ដងមកជំហានម្ដងមកជំហានទៅអញ្ចឹងពាក្យកលឹកសំខាន់ណាស់ណាពាក្យ auto k នេះលើតែពាក្យអី auto k យ៉ាងដូចម្ដេចណាប្រែថាយ៉ាងដូចម្ដេចអញ្ចឹងគេសួរតើបានទៅផ្សារយ៉ាងដូចម្ដេចគឺបានទៅដោយជិះរថភ្លើងក្រោមដីនេះបើគេសួរថាបានទៅជាមួយអ្នកណាណានូគូឥឡូវអាពាក្យថាអ្នកណាតើគ្នាសែមឲ្យកត់នៅមានពីរពាក្យមានពាក្យអីខ្លះ មានពាក្យនូគូនិងនូកា បាទបើសិនជាទៅប្រឡងយើងអត់ឮពាក្យ auto k នេះទេអានេះបកថាយ៉ាងដូចម្ដេចយើងឮពាក្យអានូគូឬក៏នូកាហ្នឹងពីរពាក្យហ្នឹងមួយណាក៏បានដែរនូគូក៏បាននូកាក៏បានដែលសែមឲ្យកត់ថ្មីថ្មីទន្ទិញឲ្យចាំសែមថាបើទិញចាំពាក្យអស់ហ្នឹងបាច់ទៅប្រឡងទេបើឮពាក្យអានោះយើងបកថាម៉េចអាពាក្យហ្នឹងទីឡង ប្រែថាណូណា បាទណូណាឃើញអត់យើងគ្រាន់តែដឹងណូណាម្នាក់ទៅយើងមើលចម្លើយឥឡូវបើសិនជាណូណាតាក់ទងមួយចម្លើយទីម៉ាដែលអាចយកចម្លើយត្រូវបាន តាក់ទងទី3 បាទទី3មិត្តភ័ក្តិនេះឈិនគូមិត្តភ័ក្តិតាក់ទងមួយនរណាគឺមិត្តភ័ក្តិឬក៏ពីណាពីណីមួយឲ្យជាមនុស្សណានរណាតាក់ទងមួយមនុស្សហ្នឹងមិនអញ្ចឹងហ៎ បាទ ចា នេះយើងត្រូវគិតយ៉ាងមេរៀនធ្វើត្រៀមវាហើយអញ្ចឹងហើយដល់ពេលវិញ្ញាសាទី4វិញមិនវិញសែមធ្លាប់ប្រាប់ភាសានេះមិនបាច់មើលអីទាំងអស់មើលតែពាក្យធូប្រែថាលេខប៉ុន្មានធូហ៎ពីសារ៉ាំហ្នឹងមនុស្សអញ្ចឹងវិញ្ញាសាហ្នឹងនឹងមានមនុស្សពីរនាក់និយាយគ្នាហើយឲ្យរើសចម្លើយដែលមនុស្សពីរនាក់ហ្នឹងនិយាយ គ្នា គ្នាណាគេសួរតើមនុស្សពីរនាក់ហ្នឹងកំពុងនិយាយគ្នាអំពីអ្វីណានេះធូសារ៉ាំមនុស្សពីរនាក់ណាយ៉ាងទីទៀតសែមចាក់ស្ដាប់ប៉ុន្តែមុនយើងទៅប្រឡងចាក់ស្ដាប់យើងត្រូវបកចម្លើយទាំង4ឲ្យចេញបើយើងបកចម្លើយទាំង4ហ្នឹងចេញដឹងថាយើងប៉ុន្តែបកមិនចេញទេស្ដាប់ផងចាក់ខ្សែផងវាស្មើនឹងអំបិលប៉ុន្តែបើយើងអាចបកចម្លើយទាំង4នឹងចេញសែមគិតថាបងប្អូនភាគរយនៃការធ្វើត្រូវគឺ 80% បាត់ហើយទោះបីបងប្អូនថាមិនធ្លាប់ស្ដាប់ក៏ដោយតែអាចបកចម្លើយបានតោះចម្លើយដែលរៀនហើយគឺមានតែចម្លើយទី4ទេដែលរៀនហើយប៉ុន្តែសែមមិនទាន់ថាដឹងថាត្រូវខុសទេណាប៉ុន្តែសែមដាក់នេះដើម្បីសួរបងប្អូនឆនចាឆេភូមិនឹងប្រែថាម៉េចរៀនហើយហើយអត់ទេមិនឆនចារេអ៊ិនជីទេឆនចារេអ៊ិនជីមីក្រូវេវឆនចាឆេភូមិនឹងប្រែថាគេគ្រឿងអីគេ អេឡិចត្រូនិកទេលោកគ្រូ គ្រឿងអេឡិចត្រូនិក បាទគ្រឿងសង្ហារឹមអីគេខាអី ខាគូ ខា ខា គូ គូ ខាគូទេខាគូណាឆនចាឆេភូមិគ្រឿងអេឡិចត្រូនិកខាគូគ្រឿងហារឹមយើងបកឲ្យទៀតណាថេជុងជោធុងនេះប្រែថាមធ្យោបាយសាធារណៈមធ្យោបាយសាធារណៈដូចជាពាក្យនេះអាជីហាឆលនេះអីគេបានទៅដោយរថភ្លើងក្រោមដីឬក៏បានទៅដោយម៉ូតូបានទៅដោយឡានហ្នឹងវាតាក់ទងមួយថេជុងជោធុងហ្នឹងហើយនេះយើងរៀននៅមេរៀនខាងមុខណាពាក្យហ្នឹងមិនបាច់តាន់ទេឆូរីបបនេះប្រែថារបៀបចម្អិនណារបៀបចម្អិនរបៀបធ្វើម្ហូបហ្នឹងណាគេចង់និយាយថាមនុស្សពីរនាក់ហ្នឹងនិយាយពីរបៀបចម្អិនចម្លើយទី2ហ្នឹងដល់ពេលចម្លើយទី3គេចង់និយាយថាមនុស្សពីរនាក់ហ្នឹងនឹងនិយាយអំពីចរាចរណ៍សាធារណៈដូចជាទៅណាដូចជិះអីជិះឡានជិះម៉ូតូអញ្ចឹងទៅហើយចម្លើយទី4គេចង់និយាយថាមនុស្សពីរនាក់ហ្នឹងនឹងនិយាយអំពីគ្រឿងអេឡិចត្រូនិកនិយាយពីម៉ាស៊ីនត្រជាក់និយាយពីទូទឹកកកទូរទស្សន៍ទូរស័ព្ទអីចឹងណាប៉ុន្តែមិនដឹងនិយាយពីអីចាំមើលដល់ពេលចម្លើយទី1គេថាមនុស្សពីរនាក់ហ្នឹងនឹងនិយាយអំពីជីបអានីលណាបើជីបយើងរៀនហើយជីបព្រះមិនសិស្សជីប ផ្ទះ ផ្ទះអ៊ីលនេះប្រែការងារមិនអ៊ីលហ្នឹងលេខ1ទេដូចសែមធ្លាប់ប្រាប់ភាសាហើយអ៊ីលហ្នឹងបកបាន3សែមធ្លាប់បកឲ្យ2ដងហើយអ៊ីលទី1បកថាលេខ1អាលេខបែបចិនហ្នឹងបន្ទាប់មកបកថាម៉េចទៀតមួយទៀតហ៎ ធ្វើការ ថ្ងៃ ធ្វើការមានមួយទៀតថ្ងៃអីគេដាក់លេខហើយដាក់អ៊ីលដែរហ៎ ថ្ងៃទីថ្ងៃទី បាទថ្ងៃទីហ្នឹងក៏អ៊ីលដែរឃើញអត់នេះដូចថាអានេះលេខ1អញ្ចឹងអ៊ីលអ៊ីលទី1ថ្ងៃទី1 អីហ្នឹងបើបាន3ហ្នឹងបើបានថាថ្ងៃទីហើយនឹងការងារហើយនឹងលេខ1បែបចិនអញ្ចឹងជីបអានីលអាននេះប្រែថាខាងក្នុងអញ្ចឹងបានន័យថាការងារក្នុងផ្ទះការងារក្នុងផ្ទះមានដាំស្លលាងចានបោសបន្ទប់បោសអីអញ្ចឹងណាអាហ្នឹងវាតាក់ទងមួយអញ្ចឹងបើសិនជាគេនិយាយពាក្យទាំងអស់ហ្នឹងបានន័យថាចម្លើយទី1ហើយឥឡូវចម្លើយមួយណាយើងអត់ទាន់ដឹងទេស្ដាប់ដល់គ្នាតោះ 4. 아니요. 의자가 높아요. អូខេនៅនោះនៅឡើយខាតែម្ដងណាខាមកឆាប់ចប់ 갔어요. 4. 지하철로 갔어요. វាអានលើសិនទេតោះដល់ទី4ហើយមកសាប៉ុន 4번. នេះស្ដាប់ 두 사람은 무엇에 대해 말하고 있습니까? 집에 에어컨이 있어요? អឮអេអូខនអត់ លឺគ្រូលឺ អត់ទេអីទាំងអស់ឮតែពាក្យជីបេបើយើងស្ដាប់អត់បានច្រើនណាណាយើងស្ដាប់កលឹះកលឹះកាត់កាត់បានហើយឥឡូវសែមជាក់ស្ដាប់ម្ដងទៀតព្រោះទៅប្រឡងស្ដាប់បានពីរដងចាំមើលស្ដាប់ព្យាយាមស្ដាប់ទៀតចាប់កលឹះឲ្យបាន 4번. 두 사람은 무엇에 대해 말하고 있습니까? 집에 에어컨이 있어요? ជីបេអេអូខននីអ៊ីសូយ៉ូជីបជីបអីគេជីប ផ្ទះ បើយើងស្ដាប់អត់បានស្ដាប់បានអេអូខនបានអេអូខនប្រែថាម៉ាស៊ីនអីគេបើម៉ាស៊ីនជាវាតាក់ទងមួយចម្លើយមួយណា លេខ4 លេខខនលេខ បាទបើយើងអត់ស្ដាប់អាសំណួរទាំងស្រុងអត់បានណាយើងត្រូវចាប់អញ្ចឹងប្រឡងចាប់កលឹះអញ្ចឹងតែអ្វីដែលគេនិយាយនេះនៅនេះទាំងអស់ណាអ្វីគេនិយាយគេនិយាយមិនទាន់ចប់ណាមើលគេនិយាយតទៀត 에어컨은 없어요. 선풍기가 있어요. យេបរោះនឹងសួរអញ្ចឹងប៉ុន្តែទៅប្រឡងអាកន្លែងកន្លែងគេនិយាយនឹងអត់មាននៅក្រុមហ្នឹងណាអានេះសភៅវាមានឲ្យយើងមើលអញ្ចឹងតាបរោះហ្នឹងគាត់និយាយថា GB មើលទីឡងអានកន្លែងហ្នឹងមើលកន្លែងបរោះនិយាយហ្នឹងមើល 집에 에어컨이 있어요. បកបកប្រែ ពីមានម៉ាស៊ីនត្រជាក់ នៅផ្ទះ នៅក្នុង ទេ ផ្ទះនៅផ្ទះទេ ណារីអាននេះកន្លែងយកចាមនេះស្ត្រីស្ត្រីអានមិញហ៎អានឲ្យបក 에어컨은 없어요. អត់មានទេ 선풍기가 있어요. មានតែកង្ហារ អូខេចេះពាក្យកង្ហារល្អណាតែយើងរៀនហើយណាពាក្យកង្ហារអាហ្នឹងវានិយាយតាក់ទងមួយម៉ាស៊ីនត្រជាក់តាក់ទងមួយកង្ហារយើងស្ដាប់អីអត់បានស្ដាប់បានអេអូខនមួយក៏បានអេអូខនម៉ាស៊ីនត្រជាក់អញ្ចឹងចម្លើយដែលអាចតាក់ទងមួយម៉ាស៊ីនត្រជាក់គឺមានតែគេចរាចរណ៍សាធារណៈមែនអត់ទេគឺចម្លើយទីម៉ានមិញ ទី ទី4ណាប៉ុន្តែសំខាន់គឺយើងសែមគិតថាមិនទាន់ចាំអាពាក្យហ្នឹងច្បាស់ទៀតហ្នឹងអាចចម្លើយទី4ហ្នឹងមែនអត់អាហ្នឹងទៅប្រឡងស្មើនឹងអំបិលដដែលព្រោះយើងអត់ចេះបកចម្លើយ ពាក្យពាក្យអីគេផែឡេប៊ីចន់ឆេរ៉េអីគេឆនចារេអិនជីហើយនឹងពាក្យហ្នឹងស្តៀងស្តៀងគ្នា វាឆន់ចាដូចគ្នាឆន់ចារេអ៊ីនជីអាមួយឆន់ចារេអ៊ីនជីមីក្រូវេវ ចា អញ្ចឹងអាពាក្យមិញចម្លើយមិញផ្ទុយទៅវិញបើសិនជាអត់មានឮពាក្យអេអូខនគ្រាន់តែឮពាក្យឆាចន់កអូបើឮពាក្យឆាចន់កយើងយកចម្លើយទីម៉ានអត់ចេះអីទាំងអស់គេនិយាយអីច្រើនណាស់មកខ្ញុំហ្នឹងប៉ុន្តែយើងចាប់បានតែមួយពាក្យឯងពាក្យដែលយើងចេះឆាចន់កប្រែថាកង់អញ្ចឹងបើកង់យើងចម្លើយទីម៉ានសែមសួរយ៉ាងវិញ ទី ចូល យកទី 4 ទី3នេះទេជុងចូលខ្ទង់ អាចទៅណា ទេជុងចូលធុងហ្នឹង 4ចរាចរណ៍សាធារណៈ សាចរសាធារណៈអ្វីក៏ដោយតែគេបើកបរលើផ្លូវនោះណាមានកង់មានឡានមានម៉ូតូមានអីទៀតលើផ្លូវក៏ដោយមិនថាអីក៏ដោយតែជាមធ្យោបាយធ្វើដំណើរណានេះដូចជាជិះហាឆលរថភ្លើងក្រុមដីនៅកន្លែងមានណាតោះនេះកន្លែងហ្នឹងតាមមួយមួយទៅអត់អីទេតោះទៅចប់ទី5ចាំសម្រាប់ណាដល់គ្នាបញ្ចប់អានឹងហ្មងទៅហើយដល់ពេលថ្ងៃអាទិត្យយើងប្រឡងតាមលីងប្រឡងណារីអត់ចូលប្រឡងយ៉ាងអាទិត្យមុនដោយសារមេរៀននោះអត់បានរៀនទេ អនសែម បានចូលមើលវិញ្ញាសាដែរតែប៉ុន្តែតឹងពេកយ៉ាងម៉េច ចូលមើលតាំង តឹងដោយសារអត់បានរៀនហ្នឹងអញ្ចឹងអាវិញ្ញាសាថ្ងៃអាទិត្យក្រោយនេះសិតតែមេរៀនរៀនហើយសង្ឃឹមមកធ្វើបានបន្ទុកច្រើនណា អូ ហ្នឹងហើយ តោះគ្នាដែលបានចូលរៀន សែមប្រាប់អាកន្លែងញាសារដែលសែមចេញថ្ងៃអាទិត្យហ្នឹង ក៏ប្រាប់ថាវាចេញចំណុចណាណា វាចេញវិជ្ជករអ៊ីកានីយោណា អ៊ីកានីយោ ទៅមើលពាក្យដែលយើងកត់ហើយទៅ អាតម្រងអ៊ីកានីយោបកថាម៉េច បងប្អូន? មិនមែនណា មិនមែនជាចុចចុចទេណា មិនមែនជាអីមួយទេ ដូចថាមិនមែនជាខ្មៅដៃទេ មិនមែនជាប៊ិចទេ បងប្អូន មិនមែនជាជនជាតិខ្មែរទេ មិនមែនជាជនជាតិកូរ៉េទេ តម្រងមិនមែនជាចេញច្រើន។ តោះ ឥឡូវយើងមកមើលអានេះវិញ អានេះក៏ដូចអាមិញដែរ ត្រូវបកចម្លើយដូចគ្នា ថ្មី អានេះថ្មីនេះ អាល់ម៉ាត់ជឿនដដែលនេះ អាល់ម៉ាត់ជឿនគាត់នេះ ចម្លើយដែលត្រឹមត្រូវអី ឬចម្លើយត្រឹមត្រូវ អានេះរៀងវែងណា គ្នាយើង អានេះពាក្យសិស្សគ្នាយើងចេះ ចេះភាគតិចណា ភាគតិច។ ឥឡូវណែនេះយើងចេះឲ្យបាទចាស់ ឆនេះខ្ញុំ បាទខ្ញុំទៅផ្សារណា ខានេះទៅ ខាយោទៅស៊ីចាំងផ្សារ ឆាជូនឹងញឹកញាប់ បាទខ្ញុំទៅផ្សារញឹកញាប់ មានសារស្ដាប់ឲ្យតែស្ដាប់ យើងត្រូវមើលចម្លើយយ៉ាងមុនហើយចាំចាក់ស្ដាប់។ ដល់ពេលទី2 បាទស៊ីចាំងផ្សារ អេសនៅឯខ្វាអ៊ីល អាហ្នឹងធ្លាប់រៀនហ្នឹង យ៉ាងខ្វាអ៊ីលផ្លែឈើ សាដានេះទិញ សាល់កយយោនឹងទិញ អញ្ចឹងបកថាបាទនឹងទិញផ្លែឈើនៅឯស៊ីចាំង នៅឯផ្សារណា បាទនឹងទិញផ្លែឈើនៅឯផ្សារ។ ទី3 ទេផ្សារអប់នេះអត់មានទេ បងប្អូន អត់មានផ្សារហ្នឹងក៏អត់មានទេ គោនេះបកថាហើយ ហើយមានអ៊ីតសូយោកតុយ មាន មានអី មានម៉ាតណា មានម៉ាត ម៉ាតគឺម៉ាតធឺប្រែថាម៉ាត បានន័យថាទេអត់មានផ្សារទេ មានម៉ាត គេចង់និយាយយ៉ាងចម្លើយហ្នឹង។ ទី4 ទេឆេសូនេះបកថាបន្លែ ក៏ធ្លាប់រៀនហើយ ពាក្យតកតងមួយបន្លែ ឆេសូនឹងបន្លែណា ទេបន្លែដែលទិញណា សានឿននេះដែលទិញ វិជ្ជករវានេះណាបងប្អូន វិជ្ជករវាឆ្ងាយ បន្លែដែលទិញនៅឯផ្សារគឺឆូអាយ៉ូ ឆូអាយ៉ូនេះប្រែថាល្អណា គេថាទេបន្លែដែលទិញនៅឯផ្សារគឺល្អ។ ឥឡូវយើងស្ដាប់ហើយយកចម្លើយមួយណាណា ញាសារប្រភេទស្ដាប់យើងត្រូវមើលបកអញ្ចឹង។ សែមជឿថាបងប្អូនថ្មីប្រកាសជារៀងគិតថាតឹងហើយណា ជារៀនពាក្យបានច្រើន។ 지는 말로 가장 알맞은 것을 고르십시오. 근처에 시장이 있어요? 1. 네, 저는 시장에 자주 가요. 2. 네, 시장에서 과일을 살 거예요. 3. 아니요, 시장은 없고 마트는 있어요. 4. 아니요, 채소는 시장에서 사는 게 좋아요. អូខេ ចប់ ប៉ុន្តែទៅប្រឡងវានិយាយពីរដងណា វានិយាយសំណួរម្ដងទៀត ប៉ុន្តែនេះយើងពេលរៀនសែមបញ្យលហ្មងទៅ បងប្អូនប្រកាសជាស្ដាប់អត់បានទេមែនអត់? សំណួរវាសួរដំបូងស្ដាប់បានអត់ទីឡង? ស្ដាប់បានតែកន្លែងស៊ីចាំងមួយម៉ាត់ និយាយពាក្យស៊ីចាងណោះ នេះមានពាក្យស៊ីចាងមែនតើ? នេះសំណួរហ្នឹងវាមាននៅក្រោម ប៉ុន្តែទៅប្រឡងអត់មានអាសំណួរនៅក្រោមអញ្ចឹងណា ទៅប្រឡងគឺមានតែចម្លើយយ៉ាងហ្មង ហើយឲ្យយើងស្ដាប់ឲ្យបានណា តែពេលម៉ោងរៀនគឺវាមាននៅលើសភៅរបស់ក្រសួងហ្នឹង ស្នុករៀនអស់គ្នាអញ្ចឹងណា។ នេះសំណួរវាសួរគឺសួរអញ្ចឹងណា បកបកមើលតើគ្នា ពាក្យដែលអ្នកគ្នាអត់ចេះ គឺសែមជឿថាមានតែមួយពាក្យឯដែលសែមអត់ទាន់បានបរៀន តែអ្នកខ្លះធ្លាប់រៀនចេះស្រាប់ហើយ ពាក្យខឹនឆនេះ ខឹនឆប្រែថានៅក្បែរណា នៅក្បែរឬក៏នៅជិតណា លក្ខណៈម្ដុំម្ដុំណា ម្ដុំម្ដុំនេះអញ្ចឹងណា។ អញ្ចឹងគេសួរតើនៅក្បែរនេះ អ៊ីតសូយ៉ូនេះ អាតម្រងអ៊ីអ៊ីតសូយ៉ូបកថាម៉េច? មានអី? មាន មានអី? មានផ្សារ បាទ អញ្ចឹងមានសញ្ញាសួរបកថាទេមក តើនៅក្បែរនេះ តើនៅចិត្តនេះ អាអាខឹនឆបកថាក្បែរឬក៏ចិត្តណា តើនៅចិត្តនេះឬក៏នៅក្បែរនេះម្ដុំនេះមានផ្សារទេ? អើរើចម្លើយមួយមក ចម្លើយទីម៉ាន អង្គសម្រាប់ទីម៉ាន សែមបកឲ្យណា ចម្លើយទាំង4មិញ ចម្លើយទីម៉ាន បកណែ សែមបកផ្លិច ផ្លិច 3 សែម ទីម៉ាន ទី3 សុផនយកទីម៉ាន ទី3 សុផនអានចម្លើយទី3ឲ្យបកប្រែ អង្គសម្រាប់តអានចម្លើយតែទី3បានទេតា អានិយោស៊ីចាំងអឿនហប់ហប់អីគេសែ ហប់គោ ហប់ 없고 마트 있어요. 마트는 있어요. ទេ បកមើលទេ ទេនៅក្បែរនេះ អត់ទេ មាន មានផ្សារ ផ្សារទេ ទេទេគ្មានផ្សារទេអត់អត់ផ្សារទេមិនថាអត់មានផ្សារទេមាន មានម៉ាត មានតែ មានម៉ាត ម៉ាត ហ្នឹងគេសួរតើនៅចិត្តនេះក៏ឬក្បែរនេះមានផ្សារទេអញ្ចឹងគឺទេអត់មានផ្សារទេមានតែម៉ាតវាចង់និយាយអញ្ចឹងអត់ផ្សារទេនៅហ្នឹងអត់មានផ្សារចិត្តហ្នឹងក៏មានតែម៉ាតនៅចិត្តហ្នឹងអាហ្នឹងវាត្រូវជាងគេបើគេសួរតើនៅចិត្តនេះមានផ្សារទេយើងថាអីគេបាទខ្ញុំទៅផ្សារញឹកញឹកញាប់អីណាណូគេមិនបានសួររឿងហ្នឹងផងហ្នឹងវាឆ្កងណាទី1ហ៎ទី2បាទខ្ញុំនឹងទិញផ្លែឈើនៅឯនៅឯផ្សារ ចម្លើយវាសើផ្សារទាំងអស់ណាមានពាក្យស៊ីចាំងទាំងអស់នេះអានេះក៏ស៊ីចាំងអានេះក៏ស៊ីចាំងហើយអានេះក៏ស៊ីចាំងតាគ្នាយើងប្រកាសជារៀងស្ពេចស្ពិលទេមែនទេអត់ទាន់ច្បាស់ទេជួបគ្នាអាទិត្យក្រោយទៀតមានសារប្រភេទយ៉ាងយ៉ាងណាមានចម្ងល់គ្នាយើងងុយគេងអស់នៅ តែខ្ញុំឆ្ងល់ដល់កន្លែងបកប្រែសែ អាកន្លែងបកប្រែមិនដឹងបកពីតាណាទៅតាណាឯង ហ្នឹងហើយសែ យើងបកពីប្រធានអឿននឿនមកណាមាននាមប្រធាននោះដូចចម្លើយទី3អញ្ចឹងអានិយោទេអាហ្នឹងបើសិនជាមានអានិយោទៅបកអានិយោមុនវាក្បៀសហ៎កន្លែងនិយោទេ បាទ ស៊ីចាំងមានអឿននោះបកមកផ្សារអប់នេះអត់មាននោះផ្សារអត់អត់មានគោនេះបកថាហើយហើយម៉ាត់ធឺម៉ាត់ធឺនោះមាននឿនដែរអញ្ចឹងបកថាម៉ាតម៉ាតអ៊ីតសូយោបកថាមានហើយម៉ាតមានយើងបកហើយមានម៉ាតហ្នឹងណាតោះនេះយើងបញ្ចេញបញ្ចូលខ្លួនឯងខ្លះក្នុងហ្នឹងទីនឡងមិនបកឲ្យចំពាក្យទាំងអស់វានឹងឆ្គងមែនអត់ បាទ បាទសំខាន់ណាស់យើងចេះពាក្យយើងបកចេញហើយយើងចេះបញ្ចេញបញ្ចូលហើយសំខាន់ណាស់យើងចេះពាក្យច្រើនកុំតាន់ភ័យអារឿងបកសំខាន់យើងឥឡូវចេះពាក្យតិចពេកមែនទេ តិចតិចសែ បាទតិចពេកសំខាន់ទីនឡងចេះពាក្យអីច្រើនទៅអារឿងបកហ្នឹងលែងភ័យថាបកពីណាទៅណាហើយ បាទ តើឥឡូវសែមហៅវត្តមានតិចតោះមានចម្ងល់អីផ្សេងទៀតអត់គ្នាយើងអត់ទេគេងអត់ទេ ទេសែចេះអស់ហើយ តិចតិចមក ចេះឡើងបត់ភ្នែកយើងនេះសិន គេងលក់អនលីងណាហ្មងនេះយើងនោះអញ្ចឹងបានសែមបរៀនភាសាតែមួយថ្ងៃហ៎តោះគ្នាសែមដឹងថាពេលឥឡូវអត់សូវមានអារម្មណ៍រៀនភាសាដោយសារតែអត់ទាន់ទិញពាក្យប្រឡងនេះមើលទិញពាក្យប្រឡងសុំរៀនភាសារងថ្ងៃលើ លោកគ្រូសុំគេងមកដេកលក់ផ្សារ ចាំហៅឈ្មោះសិនហៅឈ្មោះសិនម៉ានិច ដេកលក់ផ្សារញាក់ឡើងអត់នៅលោកគ្រូទៀត អាគេងលក់ម្សាយ៉ាង ដេកលក់ផ្សារញាក់ឡើងវិញផ្សារមួយជាង ចប់បដោយយ៉ាង ខ្ញុំដាក់វត្តមាន ដាក់វត្តមានមួយសិនគេងលក់យ៉ាង អត់ទេខ្ញុំខំជួយនិយាយឲ្យលឺលឺឲ្យភ្ញាក់អីមានណានៅមានអ្នកដេកទៀតសែមែន មានណារីអីសុទ្ធដេកទៀតនោះណារីគេងទៀតទេ ទេសែម អូថ្ងៃហ្នឹងជោគជ័យតោះអឺម៉ានិចម៉ានិចគេងត នេះយកសុំជាងនេះ ទេហេងកសលចូលទេ ណែសែមខ្ញុំអាចស៊ីគេស៊ីយោសងសងនេម ណែអូខេស្ងាត់ជ្រាបកសលមួយថ្ងៃនេះចូលរៀនជីបស្អែមស្អែមសអែមហូមួយ គ្រូ ផានសុផន 안녕하세요 선생님 អូខេដល់ណាឯងបងភីនិច ណែអញ្ចឹងអញ្ចឹងគេសេយោសនសេងនេម អេឆាយចៃអូលេងសុខឿនលេងសុខឿនអូដាក់ក្រហមមួយថ្ងៃហីតាគីស្រីណុចស្រីណុចនេះស្រីណុចនៅនេះគីស្រីណុចអូខេដាក់ឲ្យគេងអស់ទៀតហើយក៏មកគេងហ្នឹងដាក់ក្រហមតោះលក្ស្មី គេអស់ហើយ ទីនោះឯកភាពអត់គេងចូលរៀនតែគេងអញ្ចឹងសុំដាក់ក្រហមឯកភាពអត់ ក្រហមក្រហមសែមក្រហម ទីនឡុង ខ្ញុំហ៊ីគេសេយោសងសងនេម នេះឆាចៃយោរស់ចន្ទរត ណែញ៉ងហ៊ីខាសេយោសំសេនីម បានទីណែត 네, 안녕. 안녕하세요, 선생님. បុនរក្សា រក្សា ណែអញ្ញងហ៊ីកេសេយោសនសនីម ណែមានស៊ីមលី ស៊ីមលី 네, 안녕히 계세요, 선생님. អេមនធីតា 네, 안녕히 계세요, 선생님. អឺធីតាសាមីអត់ចូលរៀនទេ ចូលដល់សែម អឺសែមហៅអត់លឺនោះអូខេ មឿនណារី 네, 안녕히 계세요, 선생님. អេឆាចៃយោស្រីនិតស្រីនិតចូលទេអត់ស្រីនិតទៅណាពីរបីថ្ងៃអូខេស៊ីមលីអត់បាត់ទេសីមលីសេណុចអីនេះសែមហៅឈ្មោះអស់ណាតាឆាល់ចៃយោយរពុន។